សួស្តីអតិជនទាំងអស់គ្នាចឹងថ្ងៃនេះណែនាំពីកៅអីញ៉ាំបាយដែលអាចធ្វើជាបាក់ពើក៏បានជាកៅអីញ៉ាំបាយក៏បានដែរអញ្ចឹងសម្រាប់ baby ណាគាត់ចង់ផ្លែអាចសាកបានហើយប្រភេទនេះអាចដាក់ឲ្យគាត់អង្គុយគេងបានតាមចិត្តដែលមាន3 4ចលាក់អញ្ចឹងអញ្ចឹងគឺអាចដាក់ឲ្យគាត់គេងក៏បានទម្លាតខ្លួនក៏បានដែរហើយសម្រាប់ប្រភេទនេះមានថាញ៉ាំអាហារ2តង់ថាញ៉ាំអាហារក៏អាចដកចេញបានដល់ពេលដែលគាត់ចង់អង្គុយស្មើតុកញ៉ាំបាយទៅតុកក៏បានដែរហើយសម្រាប់ថាញ៉ាំអាហារនេះគឺធំទូលាយមែនទែនដាក់បានចានបាយចានសម្លឬក៏ផ្លែឈើនៅលើនឹងហើយវាមាន2ជាន់បែបនេះអញ្ចឹងនៅអាប់ខាងលើប្រឡាក់បាយប្រឡាក់ហើយយើងអាចដកថាមួយជាន់ហ្នឹងគឺទៅចាក់បាយចោលបានហើយខាងលើនឹងមានកណាត់សុវត្ថិភាពក្បាត់សុវត្ថិភាពហ្នឹងសម្រាប់អូនណាគាត់ទូចក៏ដកចេញអង្គុយគាត់លើអីយើងអាចឲ្យគាត់ពាក់ក្បាត់សុវត្ថិភាពបានហើយសម្រាប់ប្រភេទនេះជាប្រភេទសាច់ពូទុំទុនហើយខាងលើនេះគឺយើងអាចជូតបាននៅពេលដែលប្រឡាក់អញ្ចឹងយើងអាចជូតជ្រះបានជាធម្មតាហើយសម្រាប់ប្រភេទហ្នឹងគឺអ្នកទាំងអស់គ្នាអាចបត់ទុកបានណាអញ្ចឹងវាមានជើងព្រោះវាមានទៀនសិនអ្នកទាំងនេះចង់ដាក់ជើងអាចតជើងអាចស្មាននឹងទុកបាយក៏បានដាក់កង់ដាក់អីដូចបានធម្មតាអញ្ចឹងវាមានកពុះខ្ពស់ទៀតហើយវាអាចធ្វើជាប៉ាពើកបានសម្រាប់តម្លៃអ្នកទាំងអស់គ្នាអាចអ៊ីនបក់បានអរគុណ